សូមគោរពនិងជម្រាបសួរត្រកពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាខណៈនេះដែរឈ្មោះលោកយ៉ូណាអត្តបទព្រមមានថ្មីមួយទៀតហើយដែលមានចំណងជើងថាឌីជេណាណែទំលាយរូបភាពកាលជានៅសង្សារកាលពីដប់ឆ្នាំមុនទើបដឹងថាផ្អែមល្ហែមខ្លាំងប៉ុណ្ណា ជាការប៉ុណ្ណាដោយដែលប្រិមត្តបានជ្រាបរិមកហើយពីពិធីការនីពូកែវហាសាស្រ្តឌីជេណាណែត្រូវបានគេដឹងថាបាជាអ្នកលើកទឹកចិត្តជួយប្រឹក្សាផ្លូវចិត្តដល់មនុស្សទូទៅពេលជួបវិបត្តិនោះក្រោយរៀបការរួចការពីពេលថ្មីៗនេះបានាងសម្រាកូនប្រុសម្នាក់គួរឲ្យខ្នាញ់បន្ទាប់ពីទទួលបានសមាជិកថ្មីដែលជាកូនប្រុសចូលមកក្នុងជីវិតគេឃើញជីវិតគ្រួសារនាងពោពេញទៅដោយស្នាមញញឹមយ៉ាងមានសុភមង្គល ជាស្ដែងផងនោះស្របពេលកូនខ្ចីគេសង្កេតឃើញស្វាមីរបស់អ្នកនាងបាទវឌ្ឍនៈហៅឌីជេណាណែពិតជាបានយកចិត្តទុកដាក់មែនបាទមើលថែភរិយានិងកូនបានយ៉ាងល្អបើលើពេលនេះទៅទៀតពិធីការនីនិងស្វាមីត្រូវបានគេសង្កេតឃើញជាស្វាមីដ៏គំរូតាមរយៈសកម្មភាពមើលថែកូន ដោយការអានសៀវភៅឲ្យកូនស្ដាប់ច្រៀងរាល់ពេលពិតណាស់ទោះបីជាកូនប្រុសអ្នកទាំងពីរមិនទាន់ធំហើយអាចស្ដាប់ដឹងគ្រប់រឿងនិងមិនទាន់ចេះនិយាយក្តីជាក់ស្ដែងប្រិមិត្តធ្លាប់តែឃើញជីវិតប្តីប្រពន្ធឌីជេណាណែបងហោះឬក៏បង្ហាញរូបភាពនិងវីដេអូយ៉ាងផ្អែមល្ហែមជាមួយគ្នានឹងកូនតែបើក្រឡេកមកមើលរូបភាពថ្មីដែលតារាទើបនឹងផុស រំលឹកការពីបាពីរពាន់ដប់វិញយើងឃើញថានាងនឹងស្វាមីពិតជាស្វីតខ្លាំងដែលតែទីសល់ពិធីបាការនីរូបនេះបាមុននឹងឈានដល់ថ្ងៃរៀបការនាងនឹងស្វាមីបាធ្វើជាសង្សារនឹងគ្នាដប់ឆ្នាំទើបរៀបការបាកើតមកដល់ពេលបាសំទោសបាកើតមកដល់ពេលមកដល់ពេលនេះបានដល់ពីរឆ្នាំហើយបើចឹងសម្រាប់អត្តបទព្រមមានគមានតែប៉ុណ្ណឹងចង់ក្រោយឆ្មាតគឺសូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរមដល់ចប់ឆ្មាតសូមអរគុណនិងសូមគោរ